Chanam chut, kha, rong, mumi. Se chanh nâng tự tuột bàn rương lọ lọ mùi rồi phía rối. Nơi khăn ông thang ngày chanh tì pram pi khai mì nia chanam pi bòn mò phai pi đàm sáp bà đà nì. Bất chì ọ chanh nè, nơi khăn ông thang ngày chanh tì pram pi khai mì nia chanam pi bòn mò phai pi ní. Miên chanam lang kapua nâng miên dì ồn lọ chiên kê tại bốn phần nổ. Đã bay buông xuông ai can đại xạ sất sau mà chá chanam nì mùi nì mùi. Chôl comment, chôl share, nôm liệp xâm nàng krak krai, bò rì vã chôm tư. សត្រូវសាប់សូនទុកកង្វល់រលាយនិងមានតែសុភមង្គលព្រមទាំងស្នាមញញឹមកាត់ឡើងគ្រប់ទិនទិវារាត្រីផងចុះឆ្នាំជូតរាសីខ្ពស់ត្រដែតនៅក្នុងថ្ងៃនេះទោះបីជាមានការប៉ះទង្គិចទៅលើអវ័យមួយក៏ដោយតែងតែហុចផលល្អមកវិញគ្រាន់ជាទីកក់ក្តៅដែរការបំពេញការងារមានលក្ខណៈពេញដៃពេញជើងនិងជោគជ័យសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរមានភាពកាក់កបគួរសមទាំងការជួយទីចិត្តឆ្ងាយដែលអាចប្រមូលផលចំណូលត្រឡប់មកផ្ទះវិញដោយគួរបំណងរីឯ
ឬរឿងរ៉ាវល្អចូលមកឲ្យសប្បាយចិត្តសម្រាប់ពេលវេលាល្អក្នុងការសម្រេចចិត្តរឿងអ្វីមួយគឺនៅម៉ោង 11:00 ការធ្វើដំណើរទីចិត្តឆ្ងាយជួបតែភាពសុខដុមទាំងពេលទៅនិងត្រឡប់មកវិញស្នេហាសម្ព័ន្ធកំឡោះក្រមុំពេលនេះបើលោកអ្នកចង់ធ្វើការជ្រើសរើសគូស្រករតែងតែជោគជ័យដោយគួបបំណងឆ្នាំរោងរិស័យខ្ពស់ត្រដែតនៅក្នុងថ្ងៃនេះដោយសារតែដួងរិស័យឡើងខ្ពស់ដូចនេះបើទោះបីជាចង់ធ្វើអ្វីក៏ដោយក៏ជាឱកាសល្អផងដែរព្រោះថាតែងតែហុចផ្លែផ្កាដូចជាទីគប់ចិត្ត សម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញការរកផលចំណូលមានការហូរចូលក្រាន់ជាទីកក់ក្តៅផងដែរហើយបើចង់ជួញដូរផ្លូវឆ្ងាយផងនោះជាការប្រសើរដែលលោកអ្នកអាចកើតផលចំណូលត្រឡប់មកវិញយ៉ាងត្រជាក់ចិត្តរីឯស្នេហាប្រុសស្រីមានភាពចម្រើនលូតលាស់ទៅមុខហើយបើជាស្នេហាថ្មីថ្មោងតែងតែទទួលបានក្តីសង្ឃឹមពីគ្នាយ៉ាងកក់ក្តៅទៀតផងឆ្នាំមុំមីរាសីខ្ពស់ត្រដែត នៅថ្ងៃនេះលោកអ្នកអាចទទួលដំណឹងល្អឬបើធ្វើអ្វីតែងតែជឿនលឿនទៅមុខគូសំសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរមានភាពកាក់កបគូសំទាំងការជួញទីចិត្តឆ្ងាយដែលអាចប្រមូលផលចំណូលត្រឡប់មកផ្ទះវិញដោយគបបំណងការធ្វើដំណើរទីចិត្តឆ្ងាយជួបភាពសុខដុមដោយសពមួយដងរីឯបញ្ហាស្នេហាកំឡោះក្រមុំកុំកប់បីលលែងជាមួយលបែងកាមគុណប្រយ័ត្នជួបជុះជីវិតនេះថ្ងៃខាងមុខជាពំរួចហើយមកត្រូវខូចអនាគតភ្លឺស្វាងឥតអំពើ